បានជំរាបសួរបងប្អូនសារជាថ្មីបាទថ្ងៃនេះជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយជាមួយ CMC Studio បាទថ្ងៃនេះខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងចំណេះដឹងសុខភាពបាទពាក់ព័ន្ធជាមួយនឹងចំណេះដឹងសុខភាពថ្ងៃនេះខ្ញុំលើកឡើងប្រធានបទថាតើមូលហេតុអ្វីដែលបណ្ដាលឲ្យលោកអ្នកមានបញ្ញាឈឺចង្កេះបញ្ហាឈឺចង្កេះវាអាចលក្ខខណ្ឌរបស់យើងមានដូចជា មានដូចជាសកម្មភាពឬក៏តំញាក់តំនួងឬក៏សកម្មភាពដែលយើងធ្វើប្រចាំថ្ងៃមាន5នៅក្នុងនោះខ្ញុំនឹងលំអិតមួយមួយប្រពន្ធមួយនឹងមូលហេតុដែលបណ្ដាលឲ្យយើងឈឺជាងកេះណាបាទហើយប្រពន្ធជាមួយនឹងសកម្មភាពទាំង5នោះទី1ដោយសារអ្វីដែលយើងធ្វើយើងឈឺជាងកេះទី1គឺការហាត់ប្រានហួសកម្លាំង យើងធ្វើសកម្មភាពហាត់ប្រានហូរកម្លាំងវាបំណ្ដាលឲ្យយើងឈឺចង្កេះបាទហើយសកម្មភាពទី2នេះគឺយើងបានធ្វើសកម្មភាពរាងកាយរបស់យើងនឹងហើយនឹងការលើករបស់ដែលធ្ងន់ធ្ងន់ដែលដាក់សម្ពាធលើខ្នងខាងក្រោយឬក៏នៅលើចង្កេះរបស់យើងនឹងដែលបំណ្ដាលឲ្យយើងឈឺចង្កេះបាទហើយសម្រាប់សកម្មភាពទី3នោះគឺ អរិយមាត់ក្នុងការអង្គុយរបស់យើងនោះគឺអត់បានត្រឹមត្រូវអញ្ចឹងហើយវាបណ្ដាលឲ្យយើងឈឺចង្កេះបាទហើយសកម្មភាពទី4នេះគឺការលើកលើសអឺតំនុនវាបណ្ដាលឲ្យយើងឈឺចង្កេះដែរបាទហើយសកម្មភាពទី5នោះគឺការអង្គុយយូពេកអានឹងគឺជាសកម្មភាពដែលយើងធ្វើឲ្យយើងឈឺចង្កេះបាទហើយប៉ះសិនបាទពុកម៉ែបងប្អូនឬក៏ទស្សនិកជនដែលកំពុងតាមដានទស្សនាចောင်းជ្រៀបច្បាស់ថាតើ អឺលោកអ្នកឈ្មោះចង្កេះដោយសារមូលហេតុអ្វីខ្លះសូមទៅពិនិត្យសុខភាពទាំងអស់គ្នាព្រោះថាយើងគាត់ដាក់ឈ្មោះចង្កេះឈ្មោះចង្កេះធម្មតាយើងអាចដឹងតែយើងទៅពិនិត្យសុខភាពទាំងអស់គ្នាបានអរគុណច្រើនសម្រាប់វិធាន bmod ថ្ងៃនេះបាទជួបគ្នានៅវីដេអូក្រោយក្រោយទៀតបបន់ជាមួយនឹងចំណេះដឹងសុខភាពឬក៏ចំណេះអំទូទៅបន្ថែមទៀតអរគុណបាទជួបគ្នានៅវីដេអូក្រោយ